Hello. Sao vậy không anh à? Chó và vô không anh lên lên comment râu comment là so mà cái xe nhóm nẹ mối mẹ nè cho mà anh không anh chắc mẹ có mình ta áp bi xe mới bay lên phải rốt một bộ sàn xe môi quá chừng ở xe chập quay mà xe môi hai ốc con mập bấy vô ta cho là
ុំខមមិនតុកតាមីស្ទ័រអីនោះឡៅគេឡៅអាខមមិនអសមកលោកព្រះចោលបាយគ្មានវីដេអូសោះអីយ៉ាណោគ្មានអ្នកវីដេអូសោះសាមអ្នកមួយឡើងវីដេអូមើលមកវៃទៅវៃទៅតែខ្ញុំមួយមកបីពីយូរលោកព្រះចូលបយោអត់ខមមិនមានម៉ូតចឹងដែរហើយស្អាតអូនអរគុណបងសែខ្ញុំមួយហងស្គាល់ខ្ញុំអត់ស្គាល់កាមៅមួយមីស្តារយុទ្ធនឹងមែនថេងស្គាល់នៅណាអូនតែដេញរឹងណាតនេខលេងនេះអបសុកណាអីដល់អាអរគុណប្រសាសែមួយអ្នកចូលវើខមមិនមកលោកព្រះអើយចូលទៅមើលគឺខមមិនសោះខមមិនលេងលេងមករីផ្លៃឃ្លាមស្អាតអូនខ្លួនឡាញសៀមួយមើលខប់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 នឹងសៀខ្ញុំមួយនោះខមមិនមកកំដៅរូបតុកតាស្អាតប៊ីសែខ្ញុំមួយមកចឹង
សៀងមួយមកចុះវីដេអូអស់ហើយណៅអីយ៉ាសៀងបានអីសៀងបានអីអរគុណយើងនៅណាវិញខ្ញុំនៅស្វាយរៀងចុះគាត់នៅណាដែរយ៉ាSao mong thế nào bây giờ ô li Hello, hello Hello, cũng đã rút tóc ta mơ Xe xo mơចុំតារាតារាខ្មោចតែមើលតារាតែញ៉ាំអីនៅនឹងហើយហើយញ៉ាំបងហើយហើយអីនោះវាសើក៏សល់តតងោលើសេះស្អីស្អាតអូនអរគុណបងសៀងខ្ញុំម្នាក់មួយមកឡើងពីយូរខ្លាប់ពីយូរអស់លេងកាភៀចូលវីដេអូទាំងកាភៀស្រាច់មួយថ្ងៃអត់ទៅមើលអំទុកទៅអីចេះដើរលេងតែម៉ែតតងប់លើហ្នឹងកប់កប់កប់អីគេអីអេសអេសអីគេនោះអីពីណាខលវីដេអូហ្នឹងដែលស្គាល់ទេណាអ្នកវីអស់ហើយស្អាតកប់ស្អាតស្អាតខ្ញុំនៅក្រាស់សៀងមួយក្រាស់ចុះវីដេអូហើយសៀងខ្ញុំអ្នកមួយឡើងវីដេអូណាI'm
យូរអស់លីចុះយោអស់លេងដាក់រូបទៀតអាមីស្ទ័រស្អីតតអស់ឡើយស្លូគេស្លូឯងមិនខំមិនអសអ្នកចូលវីដេអូខមមិនមកសែខ្ញុំផងចូលទៅមើលស្អាតចង់មានសង្សារនៅទេមានសង្សារទេអានអាយដលសៀមមួយអាយដលហ៊ូចង់យូអូលីងយាយណប់ចូលមើលសៀមមួយមើលយាយណប់យាយណប់ចិត្តតំណែងអត់យាយខលលេងមើលចោលបយោអាជុបជុបអីគេហេឡូហេឡូសៀនអ្នកមួយអត់កន្លែងសៀនយាយអូយប្រហែលជាញោមដាក់អត់ឲ្យសៀបានដឹងធ្វើការយាយអបើតំណែខលេងទៅធ្វើការរបស់ឡើយចាំចុះយោដល់ហើយចាប់យោឡើងចង់មានសង្សារមួយចង់ទៅដារទៅល
លាក់ពីយូរអស់ហើយឈប់ឡាយទៅហើយ37ម៉ោង Hello hello ខទៅអត់លើកចឹងព្រមាសតែដែរស្គាល់លើកតែដែរសើឡាយឡាយម្ដងវាយូរសោះសែមួយអាយាយកែងថាអត់កន្លែងសែអីយហេឡូមក5ក្រុមហើយយាយណាអរគុណច្រើនយាយណប់លវលអបអលវលខលេងមកអរគុណណាស់យាយណប់អូយចុះវាយូរណាស់ហើយត្រូវចិត្តងូចូលទៅ Facebook យាយឯងហ្នឹងហើយឡូវអត់មានអ្នកមើលលេងអ្នកខមមិនទេមិនរវល់តែយាយតែនៅកន្លែងធ្វើការអូចឹងមានពេលលេងទូរស័ព្ទទៀតស្អាត3អរគុណ3ស្អាខ្ញុំមើលអត់ហ៊ាននិយាយតែយាយនឹងអត់អីចឹងស្អាតម៉េះស្អាតខ្មោចស្អីគ្នារាក់ចូលផងសុស្ដីអូនចាសុស្ដីស្អីតេងតឹងតេងតឹងវិញទូសាប bạn trâm mơ dây lai nắng thì nhầm ấy nở nóng dây nở vợ trời xí sạt xe môi pro sạt này hello hello dương mình đã ra ố lại sợ tìm bị vú mà
ឹងសង្ស័យអីគេនៅតែយាយអីយូរម៉េះមកមកណៃថ្ងៃឥឡូវអត់ទាន់ញ៉ាំអីទេនៅណានៅខេត្តស្វាយរៀងហេឡូហេឡូហេឡូសៀសៀឡាម៉ោង12:00ដល់ញ៉ាំចង់ទៀតសួរម៉ែញ៉ាំថ្ងៃឯងញ៉ាំព្រឹកអត់ធ្វើអីទេអីដេកហ្នឹងមានអីទៅធ្វើញ៉ាំឡើងបោះផ្ទះបោះអីលុបមុខហូបបាយដាំបាយដាំអីមានអីទៅធ្វើទៀតដេកឡើងដល់អេលាក់លេខទូរស័ព្ទទៅលោកព្រះចឹងទៅព្រឹកផឹកកាហ្វេហើយទេញ៉ាំកាហ្វេទៀតមានសង្សារនៅនៅទេលវលហើយយាយបាយបាយនឹងបាយបាយមីក្លាក់តែអញទីមីក្លាក់ថ្ងៃអញតត់ងោកលើមិនសើចអីនោះតែអញលឿនលឿនលវលនៅថ្ងៃចូលក៏ទៅណេនោះក្លាក់តែក្លាក់តាមលើងោបងអញណាអត់លើកទេមាននឹងវៃហាយអូនហាយ
ងាយអញតតងប់លើសួស្តីស្រីស្អាតសួស្តីប្រុសស្អាតក្នុងក្រុងជាក្រក់វិញស្រីចូលក្រុងមួយវិញក្លែមិនលើទៅមានអ្នកយូអលីងនឹងអាយលបលៃបានមិនលើកហាសែនមួយមួយអាយលបលៃអាយតងកលើអាយតេទៅមិនលើកទេមីនេះអាយដល់អាយដល់សែនមួយមួយមាននងលោកសំខាន់មួយបានអត់តាំងតេណាណាដែរអូននៅស្វាយរៀងតែខលេងមកចឹងអូដល់ពីយោធ្លាក់ទៅធ្លាក់ទៅមីធ្លាក់សែចូលក្រុមអញមួយមើលແລະປິໂອເລັງໃຫ້ເລງໃຫ້ຕອດງົມເລີຍធ្វើការទៅហាអីតែទៅម៉ាដងមកលើកអញតតមកលើអញវល់កាងៀនចង់ប្រាប់ទេនឹងចូលមើលអញតតមកលើអញវល់ងប់ហមហត់ដល់ហើយដល់ជិះច្រាមអរៀងហើ
យងប់អញអើយគ្មានអ្នកចូលទេមានរោមមិនដែររោមខ្មោចថ្ងៃស្អីពីអីនៅវ៉យនៅនៅមិននេះណៃនៅមិននេះវិលោកហានៅមិននេះអាយនឹងគេឡើងទៅឯងអូនគេស្អីនៅដែរវាទៅដេកបាត់ហើយមែននោះបងនៅហើយទៅណាទៅណីទេនឹងមើលសែញ៉ាំមួយអញទៅណាវ៉ៃយ៉ាទៅដាក់ចំក្រៅក្បីខ្មួយមើលក្រៅក្បីហ៎ហូអីព្រែស្អីមកព្រះថ្ងៃហ្នឹងគេនេះអ៊ំតោកតាមិនអ៊ំតោកអញបានតើអ៊ំតោកទេអេម៉ែអញដាក់បកអត់ហើយវ៉ៃអញទៅណាស់តែងៃមកខែមួយឯងតើខែមួយតើអត់ដល់កន្លះថ្ងៃទេចុងកន្លះថ្ងៃពូនងៃងូវមីឡងនិយាយធ្វើរឹកអីចឹងចាញ់ទៅបានកន្លះថ្ងៃបានមកអញទៅអីថ្ងៃនៅរងទៅអីទៅកំផៃទៅចាញ់ឡើងជ្រៀងបាត់ឲ្យមាត់ភ័ក្រសម្លាញ់ជ្រៀងបានតាមមើលសិននឹករកបាត់ខ្មោចអញសង្ស័យឡើងលើឆាអញសង្ស័យរៀននោមដាក់ខ្លួនរងអញទៅរកស៊ីប្រុកសិនក៏ស៊ីប្រុកអងស្មានអងសន់ស៊ីទៀតម៉ែលោកឃីវកក់ច្រើនណាស់ណាអរៀងឲ្យក្រោយ3ឡានណាញៀងលោកឡើយចាំឡោឡយណាខ្ញុំបាយប្រឹកបងទូបាយទូត្រីតាទីណាពេចអស់ហើយទីណាធ្វើបាយចាទីបាយទូត្រីអស់លឹងប្រឹកមិញសានអ្នកទូត្រីអស់ឃីវកក់អើពីណែអ្នកធ្វើបាយគឺខ្ទុះខ្លួនវាទឹកច្រើនពេកចុះនៅណែនៅផ្ទះផ្សាញុំមួយមើលមិនស្អាតដូចគ្នាហាញ់ដូចផ្ទះស្អាតអាយមិនទៅណាទេអាយផ្វែនផ្សាញុំមួយលវលឯងលវលបាត់ទៅណែអីដឹងអូអញងងវាមិនលងតែពេកនោះណាស់ស្អីគេអាចអូនដឹងទៅស្អាតអូនខ្ញុំឡើងពីយូរមួយមើហើយមួយវ៉ាវឈុតណាស់ idol សៀងមួយ idol ថ្ងៃថ្ងៃដេកទៅលឿនរឹងចង់ងងថ្ងៃថ្ងៃ
មកទៅទៀតនំធ្វើស្អីដែរដើរលេងទៅថ្ងៃហ្នឹងគេដើរលេងស្អីរៀងហ្នឹងចេះម៉ែអញមកដើរទៅបើអញនៅទៀតទៅបានដើរវិញតែអញគេចាំមើល019អញចាញ់កូនដើរកូនជិះ019ដើរលេងកូនម៉ែស្រីឯងកូនម៉ែអញ019ថ្ងៃទី22បានជិះហើយក្លូស៊ីកែលណែអាយដលនឹកទេដេកលឹងរងស្អាតនេះអត់ដើរលេងណាទេជិះភាពគេមិនដើរលេងទេកូនគេអូយចុះមើលមុខនេះខាងនេះអាយដលហ្នឹងហើយសៀងខ្ញុំមើលអ្នកចូលមើលចង់ទៅមើលអត់រឹងមែនតតងងអស់ហើយមានខមមិនតិចផងថ្ងៃមកថាមួយថ្ងៃទេហ៎ថ្ងៃនោះមកពេលថ្ងៃហ៎ហើយគឺម៉ោងមើលអញគឺដឹងហើយគឺម៉ោង12ម៉ោង1ម៉ោង2ដល់អឺហើយហើយដល់ពេលអញព្រឹកទៅវិញនេះអញទៅវិញណាអឺជួបបានតកន្លះថ្ងៃអាចទៅបានតកន្លះថ្ងៃបងអញទៅថ្ងៃចូលឆ្នាំនេះបានទៅព្រៀងទៅដាច់ខ្យល់ហ្នឹងចង់អញអត់ទៅចូលឆ្នាំទេឆ្នាំមុនបានទៅឆ្នាំនេះបានទៅដាច់ខ្យល់ហើយអត់រអអងលេងចូលឆ្នាំនៅមកបានក្រាស់ថ្ងៃឲ្យចូលឆ្នាំឲ្យគ្នាទៅទាត់ងប់ឡើយហាយហាយហាយកុំដាក់រូបតុក្កតាលោកព្រះអើយនិយាយមកខ្លោសចោះជាតិទៀតវ៉ៃអញដោះចេញហើយម៉ែដាក់មកក្បាលចាំយកមកដោះចេញអូអស់ហើយនេះមើលខៀកមើលទេនឹងអញចូលដាក់យកដោះចឹងដែរបាយមកណាត់បងបងនឹងសែងពីញ៉ាក់អូអាយដលអាយដលអញណោះអាយដលអាយដលស៊ីច្រើនណាស់នេះស៊ីបានតែមកគោបាក់គោបាក់ស៊ីបានតែព្រៀងមុខគេឡយមុខគេស៊ីវស្រីមែនតែមុខឡយដាច់ឌឺហើយមើលមើលទៅឡើងខ្លាំងខ្លាំងខ្លាំងមិនហើយអូខ្មោចខ្មោចអើយអ្នកបយូរថាមើលឡើងផ្លឹកឃើញថ្ងៃស្អាតពេកទៅលេងខ្មួនបាច់ខ្មោចទៅតែអ្នកមិនបាច់ខ្មួនបាច់ខ្មោចបងដាក់យូរអស់ទៅនឹងស៊ីច្រើនពូចឹងស៊ីអើបើស៊ីបាយគឺមានតែមួយស៊ីច្រើនទៅមកបាយនរឹងយូរទៅសាប់ថ្មីទៀតហើយបងស្អីអញទិញទៅសាប់ថ្មីទៀតហើយទៀតរបស់មួយថ្ងៃមួយឆ្នាំដូរ5ទូរស័ព្ទមីស្មូលុយ
ទីថ្មីឯងទៅវាសុខថ្មីដែរចាញ់អត់ទៅទៀតហ่ะកៃហ្មងស្វងងានប្លុកចោលអស់គ្មានរឹសញ៉ៃញ៉ៃមួយអញទៅហើយនេះរឹងយូរអ្នកឈឺគាត់កុំឲ្យយោមានអ្នកជេរអញកុំឲ្យយោនរឹងទៅហ៎លែងយោឡោបបោដាក់អញងប់នៅខេតនេះទៅហើយស្អាតអូនអរគុណស្អាតចឹងមិនភុំមិនមិនកើតអត់យល់ស្អាតអូនសៀមអូយឡើងទៅយោថាសុយោឡើងមើលនិយាយមែនអីរមមែនសៀឡើងវីដេអូតិចតើរមមែនណាអត់និយាយលេងទេអញស៊ីសិនវៃនិយាយហ្នឹងអឺបាត់ទៅចឹងបាច់បាត់ទេអាងអញស៊ីចឹងហេឡូហេឡូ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 សៀមមួយប្រណាហ្វេនហ្វេនចាំមើលរើខមមិនខមមិនឯងចាំមើលមុខនឹងចាំអ្នកពងមើលនេះប្លុកចោលអស់មកមើលគឺរឿងយ៉ាងរឹករឹកស្អាតណប់អស់គុណណប់អឺខ្ញុំមើលហើយវាឃ្លែឃ្លែចូលមើលទេមីឃ្លែអីណាទេហើយចាស់ចាញ់មកហើយស្អីកែនោះចាញ់មកហើយនោះចាញ់មកស្អីអត់អូនសៀសៀសៀហៅបរិយោដាសៀមួយមើលចំចំហើយចាប់ស៊ីក្បាលអស់ហើយអ្នកមើលស្អាតណាស់អរគុណណាស់ជាមួយអាអ្នកចំមើលពងមើលអត់ខមមិននេះឆ្នាំបុកមួយនេះអាតាសក់លឿងមួយទៀតចាំមើលប្លុកចោលហ្មងមានឲ្យរឿងញ៉ៃបានទេស្អាតស្អាតអរគុណតើអូនទៅអញស្ញាក់ទៅហើយអូខេស្អីសោះសតា DJ សំមីស្តចូលមើលនឹងតន់ងប់អស់ហើយអត់មានខមមិននេះសោះអូមីនូខ្លាក់ចុះទៅកាន់ធ្វើដែរវ៉ាវអេតតែអញថ្ងៃមួយបានទៅហើយហើយហើយអូសៀសៀមអត់អកុនអាកាច់មិនអូនស្ទើផងនេះយូយូអញកាច់យល់អូខ្លាំងចឹងមិនខ្សោយទេណាគេចោលទៅរំដៃស្រោអញអើយណាមានលោឡាហ្នឹងឯងហាលោឡាម្លេះអញទៅម៉ែអូនទៅអើយមិនដឹងចាប់បានស្អកអញចង់ចាំឲ្យគេជិះជាមួយមើល DJ នេះគេនោះមកមកនៃមីនីແລະអញចិត្តដបអី10អី
ខ្ញុំមកឡាយដល់ម៉ាម៉ានោះដល់ទុំស៊ីបាយមីនេះពីលបលងមកអូហើយមកឯណែខាងឯមិនខាងឯអីឈឹមហេបត្រាចូលមើលបត្រាបត្រាចាប់ក្រុមនោះនោះអ្នកពងស៊ីនោះអត់លោកនោះចិត្តចាញ់ញុំមួយបត្រាໃສໃດບາពីណាតែដឹងໃສអីអញអង្ហើយអញវានឹងក៏ចង់ដែរវានឹងលេឡោណារងទៅអូកាច់ចឹងណាគេយកធ្វើពុនទៅអេមិនយកតែខ្ញុំកាច់ចឹងណាមយកអត់ទៅទុកចិត្តនឹង single អូខេអរគុណវ៉ាវស្អាតសែមួយមើលបើស្អាតយាយជាមួយឲ្យឃើញមុខបានសែមួយទៅទេថ្ងៃដាក់ឲ្យមើលមុខគាត់គេសែថ្ងៃដាក់កណាត់កណាត់នេះដាក់មុខឲ្យចាំមើលស្លោមទេហាយាយដាក់មុខឲ្យចាំមើលអើយវ៉ៃប្រាប់ទៅថាមីស្ទ័រនិយាយអត់ចាំអត់បានទេរៀងតែអីទៅទៅម៉ែខ្ញុំឲ្យដើរផងណាអ៊ំទុំមិនអ៊ំទៅញ៉ៃទៅវិញអាយទៅទេណាក៏អញទៅទេខ្ញុំយកអញទៅយកនេះពីនឹងទីពីនឹងទៅទីប៉ះហ្នឹងហោះថាក្លាបយោស្អាតសែញុំមួយនោះនោះមាក់ពាក់អើខ្មៅនោះយូនរឹងយូយូចង់ងួយដេយ៉ឹងនេះក្លាបអញឡូវស៊ីមបានផងស៊ីមបានដេកបានម៉េចឯឡងហៅយោនឹងយោញុំហ្នឹងអញមកគឺខ្ញុំដាក់3ក្បាលទៅមួយបងអូនឆោះឆោះឆោះអាយឆោះអញចាំផ្លែសិនអូនណាទៀតស្កាច់អេដល់អូនគ្មានសង្សារទេតែចិត្តកាយអូនឡាញញ៉ាំមួយបងឡាញគេចាប់អារម្មណ៍ម្នាក់កំពុងខលញ៉ៃមួយខ្ញុំហ៎ទម្លាក់លេខមកបាញ់ទៅអញពេកបានណាអញបិទណាអឺបិទណាអូដល់ទៀតទៅមួយបងទៅបងនៅថ្ងៃទៅតែអ្នកនិយាយ
វាឈ្មោះលាក់ចង់ឈប់មើលហើយយីទៅណានោះចូលសងសាយខ្ញុំមើលសងសាវិណាទេចូលមើល comment មកស្អាតម៉េះអរគុណសាខ្ញុំឡើងប្រយោគស្អាតអរគុណសាខ្ញុំឡើងប្រយោគសញ្ញាអស់មកគាត់ខ្ញុំហើយហើយបាយបាយណប់នឹងទៅណាទៅណាណាគេងកោបសពឡប់ម៉ែលោកព្រះទៅស្អាតប្រោខ្ញុំមិនប្រោខ្ញុំមិនប្រោះដែរតត់ងប់ឡើយនៅខេត្តណាវិញអាយដល់នៅស្វាយរៀងស្អាតអូស្អាតណាស់ណប់អរគុណអរគុណសៀសៀខ្ញុំមួយអើយតំណេខ្លាំងមែនអង្គសុកស្អីទៀតអាខ្ញុំតំណេអត់ឡាយហ្នឹងបាយបាយហើយស៊ីទៅណាប្រូទៅណាអត់មានសង្សារមែនអីអូនខ្ញុំគ្មានសង្សារទេទៅរកយើងនឹងអ្នកវិយោណែអ្នកចូលវិយោសែខ្ញុំឡើងសែចូលគ្រប់ពី3មកតែសង្សារខ្ញុំអត់មានប្តីនៅចោះប្តីក៏គ្មានដែរតោះលេងរូស៊ីគេចាំទទួលបងផងនឹងអេតមកចាំខ្ញុំទទួលងัวបោចឹងតែហ្មងចុះធ្លាក់ពីយូរអស់លេងនៅណានៅផ្ទះអត់ដឹងខមមិនថាម៉េចខមមិនសួរខ្ញុំមកអបសុកចង់បត្រាចូលមើលខ្លួនណាស្អាតម៉េះអរគុណ
សេះហើយមិនធ្លាក់អត់ដឹងដែរសេះហើយនៅធ្លាក់សេះមួយធ្លាក់សេះ10អីគេប្រើអឺមិនដឹងតើមិនណូខ្ញុំមិនតើតើសង្ខាយ៉ាងផងខំអូយខមមិនសួរខ្ញុំមកมันคอมมันไม่สะอาดเซียมุยเนี่ยมึงคลอคลอเซขมายไว้ไปจังใบสลอยเกมพงอะไรตราเกมโตดงบแล้วชกไล่เอ้ยอย่าอยู่นะบ๊ายบายเนี่ยพี่อยู่ชกไล่ให้